សពទីជម្រាបដល់បាអង្គញាទីព្រះនគររាជបងកែបណ្ដាពលាដើម្បីនេះបកប្រះកោស្រីរបស់លោកមហាកតសពងអតសពងយាកលោកមហាទៅធំចាស់ទៅម្ដងនេះបងនៅទីរឿយរកពលា